5ជំនាញនេះធ្វើឲ្យអ្នកមានលុយចាយពេញមួយជីវិតមិនថាអ្នកនៅទីកន្លែងណាធ្វើការងារអ្វីក៏ដោយលុយនឹងហូរចោលហោប៉ៅរបស់អ្នកដោយអ្នកមិនចាំបាច់ទៅសុំការងារអ្នកណាធ្វើបើសិនជាអ្នកជាមនុស្សម្នាក់ចង់មានចំណូលច្រើនច្រើនជាងមុនចង់មានគុណភាពជីវិតដែលល្អប្រសើរជាងមុនអ្នកទាំងអស់គ្នាត្រូវតៃចេះនៅ5ជំនាញនេះ ក៏ប៉ុន្តែបើសិនជាអ្នកតងអស់គ្នាកំពុងតែស្វ័យរកការងារធ្វើឬក៏រត់ទៅរកការងារពីមួយកន្លែងទៅមួយកន្លែងអញ្ចឹងបានន័យថាអ្នកតងអស់គ្នាកំពុងដើរខុសផ្លូវហើយព្រោះអ្នកមានពិតប្រាកដលុយតែងតែរត់ទៅរកពួកគាត់ជំនាញដូច្នេះហើយអ្វីដែលអ្នកត្រូវតែធ្វើมันមិនមែនរត់ទៅរកលុយពីមួយថ្ងៃទៅមួយថ្ងៃ តែរឿងដែលអ្នកត្រូវតែធ្វើគឺរត់ទៅរកជំនាញដែលធ្វើឲ្យលុយរត់មករកអ្នកហើយខ្ញុំមិនបានប្រាប់ថាការដែលអ្នកធ្វើការងារប្រចាំការងារស៊ីប្រាក់ខែมันល្អនោះទេតែបើសិនជាអ្នកធ្វើការងារប្រចាំក៏សូមឲ្យអ្នកគំរុំពឹងតែប្រាក់ខែតែមួយមុខរឿងដែលអ្នកត្រូវធ្វើបន្ទែមគឺຝឹកជំនាញរបស់ខ្លួនឯងដែលខ្លួនឯងមានស្រាប់ហើយឲ្យកាន់តែមុតស្រួចជាងមុន ព្រះហូតធ្វើឲ្យអ្នកអាចយកជំនាញរបស់អ្នកដែលអ្នកមានមកបង្កើតលុយដោយខ្លួនឯងដោយមិនចាំបាច់ទៅសុំការងារអ្នកណាធ្វើរឿងដែលសំខាន់គឺមិនធ្វើឲ្យអ្នកទាំងនោះគំរាមកំហែងថាហើយអ្វីបានជាអ្នកដតីត្រូវតែទៅទទួលអ្នកទាំងនោះចូលធ្វើការនៅក្នុងក្រុមហ៊ុនរបស់គេតែអ្នកទាំងនោះធ្លាប់ទេថានៅពេលដែលអ្នកទាំងនោះទៅដាក់ពាក្យធ្វើការ អ្នកទាំងអស់គ្នាគឺជាអ្នកឆ្លើយនៅចម្លើយដែលគេអាចសួរអ្នកថាតើអ្នកមានចំណុចខ្លាំងអ្វីអ្នកពូកែអ្វីដើម្បីឲ្យគេតតួលអ្នកចូលធ្វើការងារហើយអ្វីបានជាយើងជាអ្នកដែលតបនៅចម្លើយទាំងអស់នោះដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាចេះនៅ5ជំនាញដែលខ្ញុំកំពុងតែយកមកចែករំលែកនៅពេលនេះ អ្នកទៅវិញទេដែលជាអ្នកសួរអ្នកដតីថាតើអ្នកដតីមានអវ័យដែលល្អហើយអវ័យបានជាអ្នកត្រូវតែទៅរួមការងារជាមួយអ្នកដតីបើមិនជាអ្នកចង់ក្លាយទៅជាមនុស្សដែលជាអ្នកជ្រើសរើសដោយខ្លួនឯងមិនមែនគេជ្រើសរើសអ្នកអ្នកត្រូវតែជះនៅ5ជំនាញនេះឲបានចំណុចទី1អ្នកត្រូវតែមានជំនាញលូក មនុស្សដែលពូកែលក់គឺជាមនុស្សដែលអាចប្រើប្រាស់ជីវិតនៅលើពិភពលោកនេះបានដោយមិនខ្លាចក្រព្រោះអ្នកចាំអវ័យក៏คลายទៅជាលុយទាំងអស់តែអ្នកទាំងអស់គ្នាធ្លាប់ឃើញទេថាអ្នកដែលមានតំណែងដែលល្អមានប្រាក់ខែល្អល្អក៏ប៉ុន្តែនៅពេលដែលជួបវិបត្តិពិភពលោកដោយជាโควิดកើតឡើងកន្លងមកគាត់អាចជាបញ្ឈប់ពីការងារដែលគាត់កំពុងធ្វើនោះក៏ថាបាន នៅត្រង់ចំណុចនេះគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាក្រឡេកទៅមើលចំនួនអប់រំដាយរបស់យើងទោះបីជាពួកគាត់មិនបានរៀនចប់ខ្ពស់ខ្ពួរដោយជាពួកយើងក៏ដោយតែពួកគាត់ទាំងអស់គ្នានេះក៏មានលុយប្រាស្រ័យនៅក្នុងជីវិតរបស់ពួកគាត់ថែមទាំងបន្តជួអ្នកទាំងអស់គ្នារៀនចប់បរិញ្ញាបត្រថែមទៀតផងហើយអ្វីបានជាពួកគាត់ធ្វើបែបនោះបានដោយសារពួកគាត់ទាំងអស់គ្នាមានជំនាញនៅក្នុងការលក់ ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាមានជំនាញមានចំណេះដឹងនៅក្នុងការលក់ទោះបីជាសេដ្ឋកិច្ចធ្លាក់យ៉ាងណាក៏អ្នកទាំងអស់គ្នាអាចយករួចខ្លួនបានជានិច្ចនេះគឺបានធ្វើឲ្យអ្នកទាំងអស់គ្នាមើលឃើញថានៅពេលណាដែលអ្នកទាំងអស់គ្នាមានជំនាញលក់គឺมันធ្វើឲ្យអ្នកទាំងអស់គ្នាក្រលំបាកឡើយជំនាញទី2ដែលអ្នកត្រូវតែចេះគឺជំនាញធ្វើទីផ្សារជំនាញលក់ វាមិនអាចធ្វើឲ្យអ្នកតងអស់គ្នាក្រក៏ប៉ិតមែនតែក៏ធ្វើឲ្យអ្នកតងអស់គ្នាໜឿយហត់ខ្លាំងដូចគ្នាទំរំទៅទួលបាននៅអវ័យដែលអ្នកតងអស់គ្នាត្រូវការដោយជាឪពុកមដាយរបស់យើងបានអ្នកណាដែលមានឪពុកមដាយគាត់ពូកាយលួគាត់ចេះលួគាត់ធ្វើអាជីវកម្មដោយខ្លួនឯងគឺយើងនឹងសង្កេតឃើញថាពូគាត់មានភាពໜឿយហត់ខ្លាំងទំរំតែបានលុយទាំងអស់នោះមក តម្រွំតែពួកគាត់បញ្ជូនកូនរៀនឲ្យចប់បរិញ្ញាព្រោះហេតុអ្វីព្រោះការលក់មានលក្ខណៈលក់មួយទល់នឹងមួយគឺតម្រွំតែអ្នកបានលុយ២មនុស្សម្នាក់គឺអ្នកលក់មួយទល់នឹងមួយតែបើសិនជាអ្នកចង់បានលុយ១000ដងអ្នកក៏ត្រូវតែលក់ជាមួយនឹងមនុស្ស១000នាក់ហើយវាក៏มันអាចទៅរួចឡើយដែលអ្នកត្រូវតែមកលក់១000ដងហើយបិទការលក់បានទាំង១000នាក់ ជាទូទៅគឺបានត្រឹមតែ10%ប៉ុណ្ណោះបើនិយាយឲ្យស្រួលស្ដាប់គឺបើសិនជាអ្នកលក់ឲ្យ100អ្នកអ្នកអាចជាលក់បានត្រឹមតែ10អ្នកប៉ុណ្ណោះតែជំនាញទីផ្សារដែលខ្ញុំនឹងយកមកនិយាយគឺវាអាចធ្វើឲ្យអ្នកទាំងអគ្នាលក់បានរហូតដល់មនុស្ស1000អ្នកក្នុងពេលតែមួយមានប្រយោគមួយដែលគេច្រើនតែនិយាយថាបើសិនជាអ្នកចង់ល្ងីហត់ពេញមួយជីវិតអ្នកត្រូវតែលក់ ក៏ប៉ុន្តែបើមិនជាអ្នកចង់នឿយហត់រយៈពេលខ្លីហើយបានលទ្ធផលខ្ពស់អ្នកត្រូវតែពូកែរឿងទីផ្សារខ្ញុំឧទាហរណ៍ដើម្បីធ្វើឲ្យមើលឃើញរូបភាពមួយទៀតតកតងនឹងអ្នកលក់ឡានបើមិនជាអ្នកទាំងគ្នាលក់ឡានមួយអ្នកទល់មួយអ្នកគឺភាកតិចណាស់ដែលធ្វើឲ្យអ្នកបិទការលក់បានបើអ្នកជួប10អ្នកអាចជៀសបិទការលក់បានត្រឹមតែមួយអ្នក ហ <San> ើយវាក៏មិនអាចទៅរួចឡើយដែលអ្នកទាំងគ្នាបិទការលក់បានទាំង10នាក់តែបើសិនជាអ្នកប្រើជំនាញនៃការលក់ឆ្លងកាត់ការធ្វើទីផ្សារនៅលើ social media ដូចជាអ្នកធ្វើ content ពីវិធីលក់ឡាននៅលើ social media ដាក់នៅក្នុង Facebook ឬក៏ YouTube ដែលពួកយើងបានឃើញជាច្រើនអ្នកក៏អាចលក់ឲ្យអតិថិជន100នាក់ឬក៏លើសនឹងទៅទៀតជាមួយនឹងការលក់ត្រឹមតែមួយដង នៅពេលដែលជួបអតិថិជនចောင်းបានពិតប្រាកដជាមួយនឹងការធ្វើវីដេអូចេញទៅបើមានមនុស្សមើលវីដេអូ100នាក់អាចជាមាន10នាក់ដែលមានការចាប់អារម្មណ៍ខ្លាំងឬក៏10%ដែលមកទិញលានរបស់អ្នកព្រោះ10%នោះគឺមានដំណើរការស្រាប់ហើយដោយអ្នកមិនចាំបាច់ទៅនិយាយឲ្យខាតពេលជាមួយនឹងមនុស្ស100នាក់អ្នកទាំងអស់គ្នាឃើញទេថាបើសិនជាអ្នកទាំងអស់គ្នាពូកែលក់ហើយចេះធ្វើទីផ្សារ ធ្វើឲ្យអ្នកសន្សំពេវលីបានច្រើនខ្លាំងប៉ុណ្ណាហើយអ្នកទាំងអនខេសាគិតមើលទៅថានៅពេលដែលយើងចំណេញពេវលីច្រើននឹងធ្វើឲ្យអ្នកទាំងអនខេអាចទៅរកជំងឺចំណូលបន្ថែមបានច្រើនប៉ុណ្ណាចំណុចទី3គឺជំនាញនៅក្នុងការចរចាជាទូទៅមនុស្សយើងគឺមានការចរចាគ្នាជារៀងរាល់ថ្ងៃហើយក៏ពេញមួយថ្ងៃថែមទៀតផង ការចរចានេះគឺអ្នកចរចាទាំងពីនៅក្នុងក្រមគ្រួសាររបស់អ្នកអីអ្នកណានធ្វើមហូបអ្នកណាលี้ยงចានអ្នកណាបោខខអានអ្នកណាជាអ្នករៀបចំបញ្ជីអ្នកណាជាអ្នកឡើងនិយាយលើវិតការឬការចរចាជាមួយនឹងអ្នកលក់នៅពេលដែលអ្នកទាំងអស់គ្នាទិញផលិតផលរហូតធ្វើឲ្យអ្នកលក់នោះអាចលក់ផលិតផលធូរថ្លៃឲអ្នករហូតការចរចារវាងធុរកិច្ចជាមួយនឹងធុរកិច្ច ធ្វើឲ្យអ្នកតតុលបាននៅផលកម្រៃតាមអ្វីដែលអ្នកពេញចិត្តរឿងសំខាន់មនុស្សជាច្រើនគឺមិនសូវមានជំនាញដែលខ្ញុំនិយាយទាំងអស់នេះដែលធ្វើឲ្យពួកគាត់ជាអ្នកបាត់បង់នូវឱកាសជាបន្តបន្ទាប់ដូច្នេះហើយបើសិនជាអ្នកទាំងនោះធ្វើការនៅក្នុងក្រមហ៊ុនហើយអ្នកទាំងនោះមានជំនាញនៅក្នុងការចរចាខ្ញុំធានាថាក្រមហ៊ុននឹងចាយលុយឲ្យអ្នកច្រើនៗដើម្បីឲ្យអ្នកធ្វើការងារនោះ ព្រោះហេតុអ្វីព្រោះថាអ្នកបានធ្វើឲ្យគាត់ទទួលបាននូវផលប្រយោជន៍ខ្ពស់បើមិនជាអ្នកទាំងអស់គ្នាធ្វើធុរកិច្ចក៏នឹងធ្វើឲ្យអ្នកទាំងអស់គ្នារីចចម្រើនលឿនបានដូចគ្នាព្រោះអ្នកទៅចរចាជាមួយអ្នកណាក៏ឈ្នះអ្នកនោះដោយអ្នកអាចទិញផលិតផលនៅក្នុងតម្លៃថោកហើយយកផលិតផលមកលក់នៅក្នុងតម្លៃថ្លៃបាន បើសិនជាអ្នកចរចាបែបនេះបានធ្វើឲ្យកម្ RAI របស់អ្នកច្រើនមហាសាលហូចូលហូបប៉ៅរបស់អ្នកចំណុចទី4គឺជាចំណុចដែលសំខាន់គឺជំនាញការគ្រប់គ្រងលុយទោះបីជាអ្នកទាំងអស់គ្នាមានជំនាញទាំងបីដែលខ្ញុំនិយាយអំបញ្ញមិញយ៉ាងពូកែ តែអ្នកมันចេះគ្រប់គ្រងលុយវានឹងគ្មានប្រយោជន៍ឡើយបើអ្នកពូកែរកលុយតែអ្នកมันចេះគ្រប់គ្រងលុយតែបើសិនជាអ្នកពូកែរកលុយហើយអ្នកពូកែគ្រប់គ្រងលុយថែមទៀតផងនោះនឹងធ្វើឲ្យអ្នកคล้ายទៅជាអ្នកមានកាន់តែលឿន អ៊ so tired, ីចឹងយើងជួបមនុស្សជាច្រើនដែលពូកែនៅក្នុងការរកលុយក៏ប៉ុន្តែគាត់មិនពូកែនៅក្នុងការគ្រប់គ្រងលុយពេលខ្លះពួកគាត់អាចជានៅចិត្តចិត្តខ្លួនយើងក៏ថាបានទាំងដែល activities របស់គាត់ដំណើរការល្អតែគាត់មានបញ្ហាផ្នែកហិរញ្ញវិទុ មូលហេតុគឺមិនមែនពួកគាត់មិនពូកែតែមូលហេតុគឺពួកគាត់មិនចេះគ្រប់គ្រងលុយជំនាញក្នុងការគ្រប់គ្រងលុយຈັດតោកថាជាជំនាញដែលសំខាន់បំផុតនៅក្នុងជីវិតព្រោះមនុស្សយើងត្រូវតែមានការប្រើប្រាស់លុយជារៀងរាល់ថ្ងៃចាប់តាំងពីថ្ងៃដែលយើងចាប់កំណត់រហូតដល់ថ្ងៃដែលយើងស្លាប់ ដូចនេះហើយមុខវិជានៅក្នុងការគ្រប់គ្រងលុយគឺជាមុខវិជាដែលអ្នកត្រូវតែសិក្សាឲ្យមានចំណេះដឹងជាប់ខ្លួនឲ្យបានមកដល់ត្រង់ចំណុចនេះអ្នកបានខ្លាយទៅជាមេដែកនៅក្នុងការស្រូបលុយទៅហើយព្រោះ៤ជំនាញដែលខ្ញុំនិយាយអំបញ្ញមិននេះវាហាក់បីដូចជាជំនាញអមតៈទោះបីជាពិភពលោកមានការផ្លាស់ប្ដូរខ្លាំងយ៉ាងណាក៏ដោយ តែ៤ជំនាញដែលខ្ញុំនិយាយអំបញ្ញមិញនេះគឺมันផ្លាស់បដូរទៅជាដាច់ខាតពិភពលោករបស់យើងអភិវឌ្ឍទៅដោយការលួចហើយនិងការធ្វើទីផ្សារកន្លងផុតទៅប៉ុន្មានឆ្នាំក៏ដោយមនុស្សយើងក៏ត្រូវតែមានការលួចហើយនិងការទិញជីណិចហើយវាភ្ជាប់ជាមួយនឹងការធ្វើទីផ្សារចំណែកឯការចរចាជាមួយនឹងការគ្រប់គ្រងលុយក៏មានតួនាទីសំខាន់ បើអ្នកទីញបានអ្នកលក់បានក៏ត្រូវការឆ្លងកាត់នៅក្នុងការចរចាហើយនៅពេលដែលការចរចាទទួលបានភាពជោគជ័យក៏មានរឿងលុយចូលមកពាក់ព័ន្ធជាមូលហេតុដែលអ្នកទាំងអស់គ្នាត្រូវតែមានចំណេះដឹងនៅក្នុងការគ្រប់គ្រងលុយឬហិរញ្ញវត្ថុដូច្នេះហើយ៤ជំនាញដែលខ្ញុំនិយាយអំបញ្ញមនេះគឺជាជំនាញដែលអ្នកទាំងអស់គ្នាត្រូវតែចេះនៅពេលណាដែលអ្នកទាំងអស់គ្នាចេះ៤ជំនាញនេះអ្នកទាំងអស់គ្នាមិនចាំបាច់ទៅសុំលុយពីអ្នកណា តែដូចពេលបច្ច yup ុប្បន្ននេះបងអ្នកទាំងអស់គ្នាមានជំនាញទី5នេះគឺពិតជាជំនាញអោះចាសម្រាប់ភពផែនដីយើងក្នុងពេលបច្ចុប្បន្ននេះនោះគឺជំនាញនៅក្នុងការឡាយសតដែលនឹងធ្វើឲ្យលุยហូចូលហោប៉ៅរបស់អ្នកបែបទ្វេកុនបងអ្នកទាំងអស់គ្នាមិនជឿអ្នកទាំងអស់គ្នាអាចមើលថាតើនៅក្នុងប្រទេសកម្ពុជារបស់យើងអ្នកណាដែលពូកាយឡាយហើយគាត់ឡាយលូកអវ័យ ហើយក to ៏អ្នកទាំងនាក់មិនអាចមើលរួមឡងបានពីព្រោះពួកគាត់អាចสร้างជីវិតរបស់ពួកគាត់ឲ្យคล้ายទៅជាអ្នកមានដោយប្រើរយៈពេលมันប្រហែលឆ្នាំព្រោះហេតុអ្វីព្រោះពួកគាត់មានជំនាញនៅក្នុងការឡាយចុងក្រោយនេះគឺខ្ញុំចង់ប្រាប់អ្នកទាំងនាក់ថាតិចណាស់ដែលអាចិបធ្វើឲ្យយើងមានស្ថេរភាពចែកស្នែងដូចជា1ឆ្នាំ2ឆ្នាំក៏ឡងមកដែលយើងជួបវិបត្តិ COVID មិនថា pilot អ្នកបើកយន្តហោះ ឬក៏ air hostess ក៏ពួកគាត់ទាំងអស់នោះត្រូវបញ្ឈប់ពីការងាររបស់ពួកគាត់ដែរឬក៏អ្នកធ្វើការងារនៅក្នុងស្ថាប័នឬក៏ក្រុមហ៊ុនធំធំដែលអ្នកទាំងអស់គ្នាគិតថាវាស្ថិរភាពមានអ្នកណ่าដឹងទេថានៅពេលដែលអ្នកទាំងអស់គ្នាធ្វើអ្វីមិនត្រូវចិត្តហើយក៏ធ្វើខុសនៅក្នុងក្រុមហ៊ុនអ្នកអាចជានៅមិនបានសុខស្រួលនៅទីកន្លែងនោះ ដូច្នេះហើយរឿងដែលធ្វើឲ្យជីវិតរបស់អ្នកទាំងអស់គ្នាមានស្ថិរភាពជារៀងរហូតវាមិនមែនជាអាជីពដែលអ្នកកំពុងធ្វើតែគឺ5ជំនាញដែលខ្ញុំនិយាយអំបញ្ញមិញនេះទៅវិញມັນថាអ្នកទៅនៅទីកន្លែងណាធ្វើការងារអ្វីក៏ដោយ សេតកិច្ចយ៉ាងដូចមដិចក៏ដោយអ្នកហាក់បីដូចជាមានម៉ាស៊ីនភ្ជាប់នៅក្នុងខួរក្បាលរបស់អ្នកដែលវាអាចផលិតលុយឲ្យអ្នកបានគ្រប់ពេលវេលាព្រោះហេតុអ្វីព្រោះចំណេះជំនាញអាចធ្វើឲ្យអ្នករោគចំណូលបានគ្រប់ពីកលែងគ្រប់ពេលវេលាដោយគ្មានថ្ងៃអស់អាយុរហូតដល់អ្នកទាំងអស់គ្នាបាត់បង់ជីវិតទៅវិញអ្នកខ្លះមានអាជីពជាគ្រូបង្រៀន ឬក៏ជាគ្រូ8នៅពេលដែលគាត់ដាក់เปียលៀឈប់មកគាត់ក៏អាចរងលុយបានច្រើនច្រើនជាងមុនព្រោះពួកគាត់ទាំងអស់នោះគឺមាន5ជំនាញដែលខ្ញុំនិយាយអំបញ្ញមនេះដោយពួកគាត់มันចាំបាច់កាត់បន្តយនៅក្នុងគុណដំណ ্লাই របស់ខ្លួនឯងបើអ្នកណាមិនទាន់មានចំណេះដឹងទាំង5ចំណុចដែលខ្ញុំនិយាយអំបញ្ញមគឺអ្នកទាំងគ្នាស្វ័យរោគនូវចំណេះដឹងទាំងអស់នេះជាមួយនឹងការអានសៀវភៅ ជួយនឹងការសិក្សាតាម social media ឬអ្នកទាំងអស់គ្នាអាចចូលមកសិក្សាជាមួយនឹង channel របស់ខ្ញុំបានបើសិនជាបងប្អូនទាំងអស់គ្នាចុចចិត្តនៅចំណេះដឹងប្រភេទនេះគ្រាន់តែបងប្អូនទាំងអស់គ្នាចុច like ចុច share ចុច subscribe ឬ add ចូល telegram របស់ខ្ញុំជារៀងរាល់ម៉ោង6ព្រឹកខ្ញុំនឹងផ្សាយនៅចំណេះដឹងល្អល្អបែបនេះទៅកាន់ទូរស័ព្ទដៃរបស់បងប្អូនព្រមៗខ្ញុំវាសនា